លៀងទៀតហើយបងប្អូនបាទភ្នំចុះអាប់បាទចុះអាប់ចុះអាប់ស្រុកស្រែជនបទយើងអញ្ចឹងណាចូលមកត្រជាក់ចង់ផ្ដាសាយបងប្អូនចង់ផ្ដាសាយបុកមន់បងប្អូនធ្លាប់នៅហ្នឹងហើយបាទពីដើមមកណានៅនេះខាងនៅខាងស្រុកអត់ថាទេទៅផ្ទះខ្លាំងដល់រលឹមអញ្ចឹងនឹកឃើញខែភ្ជុំបងប្អូនខែនេះបើយើងទៅខែ6អីទេបាទ5 6ឡើយទេហើយពេលធ្លាក់ភ្លៀងរលឹមមួយថ្ងៃវល់ល្ងាចយើងនឹកឃើញខែភ្ជុំបងប្អូនបាទនេះគឺជាលក្ខធំភេទនេះគឺជាលក្ខឆៃយ៉ាបងប្អូនខុសស្គាល់ហើយឆៃយ៉ាគេយុទ្ធឆាជាមួយពងទាជាមួយសាច់គោហ្នឹងធំធំលក្ខវានេះបាទឡែតបែកតែអត់ទាន់ទុំទេខ្ចីឡើយខ្ចីឡើយច្រើនតបែកហើយតបែកម្រេចនេះរៀងសទៀលហើយបីនេះ។